and pensive. Pensive Pensive ពាក្យមួយនេះមានឋានៈពាក្យជាគុណនាមហើយវាមានន័យថាដែលសញ្ជឹងគិតឬដែលគិតពីអ្វីមួយយ៉ាងជ្រាលជ្រៅបែបស្ងប់ស្ងាត់ឬដោយទឹកមុខស្ងួតហើយបែបធំដុំឬមើងម៉ាត់ជាធម្មតាក្នុងរយៈពេលយូរឧទាហរណ៍ After her breakup, she became pensive and barely communicated with anyone. After her breakup, she became pensive and barely communicated with anyone. មានន័យថាបន្ទាប់ពីការបែកគ្នានាងក៏បានចាប់ផ្ដើមសញ្ជឹងគិតហើយកម្រមានទំនាក់ទំនងជាមួយនរណាម្នាក់ទៀតឧទាហរណ៍មួយទៀត That's the movie that put him in pensive mood. That's the movie that put him in pensive mood. មានន័យថានោះជាភាពយន្តដែលធ្វើឲ្យគាត់មានអារម្មណ៍សញ្ជឹងគិតយ៉ាងស្ងាត់ស្ងៀម Pensive. Yeah.